មិនដាច់ងៅអត់ថាអត់ទាន់មកដល់ចਿੰងតកម្មផងអាចមានផ្ទៃពោះបានដែរឥឡូវខ្ញុំមកឲ្យមើលនេះមួយ နောက်នេះខ្ញុំខាសបើតាមអវ័យដើមមនុស្សជាច្រើនគាត់គឺតលតមានការបញ្ចេញទឹកកាមទៅបានឯមានផ្ទៃពោះបានថាអត់ខ្ញុំឆ្លប់មានកែភញ្ញសារមួយសួរថាបើសិនបរុំភេទក្រនតមានការដាក់បញ្ចូលឬក៏ចាក់ទឹកក្រៅពីងតាអាចមានផ្ទៃពោះបានអត់ចម្លើយគឺបានប៉ុន្តែសួរថាតើមកពីអីការបង្កកំណើតគឺត្រូវការមេជីវិតឈ្មោលមួយមេជីវិតញីមួយអត់ត្រូវការច្រើនទេត្រូវការមេជីវិតឈ្មោលតែមួយទេ ប៉ុន្តែពេលដែលយើងដល់ចំណុចកំពូលពេលតែបញ្ចេញទឹកកាមម្ដងម្ដងណាគឺមានមេជីវិតឈ្មោលរាប់លានអញ្ចឹងហើយទៅបន្តយើងអាចមានការបង្កកំណាត់បានហើយមេជីវិតឈ្មោលទាំងអស់នោះគឺហើរប្រណាំងគ្នាដើម្បីទៅដល់មេជីវិតញីដំបូងគេដើម្បីឲ្យមានការបង្កកំណាត់ប៉ុន្តែនិយាយដល់ត្រង់នោះឆ្ងល់លើថាបើសិនបើអត់មានការបញ្ចេញទឹកកាមផងគឺមានន័យថាអត់មានមេជីវិតឈ្មោលអញ្ចឹងអត់មានការបង្កកំណាត់ទេត្រូវទេវាមិនបែបនឹងហ្នឹងទេមូលហេតុគឺដោយសារតែមុនទៅបញ្ចេញទឹកកាមនោះលឹងគឺមាន ក៏មានមេជីវិតឈ្មោលដែរបើទោះបីជាត្រឹមតែមួយដំណក់ក៏ដោយក៏មានមេជីវិតឈ្មោលនៅក្នុងនោះយ៉ាងច្រើនហើយអាចធ្វើឲ្យមានការបង្កកំណើតបាននេះហើយបានជាទោះបីជាយើងមិនបានម ինչ ិញទៅកាមឬក៏យើងបានចាក់ទឹកក្រៅពីងក៏ដោយ កោអាធ្វើឲ្យមានផ្ទៃផ្ពោះអាចធ្វើឲ្យមានការបង្កកំណត់បានដែរអញ្ចឹងតើដំណោះស្រាយធ្វើម៉េចបើសិនបើយើងមិនទាន់ចង់មានផ្ទៃផ្ពោះដំណោះស្រាយដែលល្អជាងគេគឺការປັບປរវិធីសាស្ត្រពុនយាកំណត់បែបទំនើបមានវិធីសាស្ត្រពុនយាកំណត់ច្រើនណាស់ហើយបើសិនបើទាំងអស់គ្នាចង់ដឹងព័ត៌មានបន្ថែមគឺអាចចូលទៅ Facebook Page នាងដង Sinoes នៅក្នុង Page នាងដង Sinoes គឺមានព័ត៌មានលម្អិតយ៉ាងច្រើនទាក់ទងជាមួយនឹងការរៀបចំផែនការគ្រួសារសុខភាពបន្តពូជនិងវិធីសាស្ត្រពុនយាកំណត់ហើយព័ត៌មានទាំងអស់គឺសិត ដែលឆ្លើយតបទៅទាំងអស់គ្នាក៏ជាចម្លើយពីអ្នកជំនាញដែរបើយើងនិយាយត្រួសត្រាសទៅវិធិសាស្រ្តពន្យាកំណត់គឺមានបែងចែកជាវិធីសាស្រ្តពន្យាកំណត់រយៈពេលខ្លីរយៈពេលវែងនិងអចិន្ត្រៃយ៍វិធីសាស្រ្តពន្យាកំណត់រយៈពេលខ្លីគឺមានដូចជាស្្រាមអនាម័យដែលប្រារប្រាស់រាល់ពេលរួមភេទថ្នាំគ្រាប់ដែលយើងប្រារប្រាស់រៀងរាល់ថ្ងៃឬក៏ថ្នាំចាក់ដែលយើងប្រារប្រាស់រាល់3ខែម្ដងវិធីសាស្រ្តពន្យាកំណត់រយៈពេលវែងគឺមានដូចជាកងក្រាមស្បែកដែលមានប្រសិទ្ធភាពពី3ទៅ5ឆ្នាំឬក៏កងក្នុងឆ្អឹងដែលមានប្រ more สําหรับสตรีในการจงบํารุงบํารุงមហោមេជីវិតឈ្មោលสําหรับបុរសវិធីសាស្ត្រទាំងពីរនេះគឺបើធ្វើឲ្យគឺមិនអាចមានកូនរហូតតាមរយៈការរួមភេទ តើវិញនិយាយស្រួលដោយសារតែយើងមិនចាំបាច់ទៅโรงພោររំខានពីការប្រព្រឹត្តអុកម៉ូននៅក្នុងវិធីសាស្ត្របញ្ញាកំណត់ផ្សេងទៀតហើយយើងធ្វើតែម្ដងគឺហើយហើយវិធីសាស្ត្របញ្ញាកំណត់ទំនើបទាំងអស់នេះគឺមានប្រសិទ្ធភាពខ្ពស់ដល់ទៅជាង99%លើកឡើងតែស្មារតីអនាម័យដែលមានប្រសិទ្ធភាព85%នៅក្នុងករណីប្រព្រឹត្តជាស្តែងហើយមានប្រសិទ្ធភាពដល់ទៅ98%ក្នុងករណីដែលយើងប្រព្រឹត្តត្រឹមត្រូវឥតខ្ចោះសម្រាប់វិធីសាស្ត្របញ្ញាកំណត់ដែលប្រព្រឹត្តជាតិអុកម៉ូនក៏យើងអាចនឹងជួបផលរំខានមួយចំនួនដូចជាវិបត្តិរដូវ월ម ឬក៏ lang តំនឹងជាដើមប៉ុន្តែផលរំខានទាំងអស់នោះនឹងបាត់ទៅវិញដោយខ្លួនឯងទេប៉ុន្តែក្នុងករណីដែលថាយើងប្រើប្រាស់វិធីសាស្ត្រណាមួយមិនត្រូវគឺយើងអាចទៅជួបពេទ្យទៅពិគ្រោះជាមួយនឹងពេទ្យដើម្បីជ្រើសរើសវិធីសាស្ត្រផ្សេងទៀតហើយវិធីសាស្ត្រទាំងអស់នេះក៏មានប្រសិទ្ធភាពខ្ពស់ជាងការចាក់ទឹកក្រៅពីងឆ្ងាយណាហើយឱកាសក្នុងការឆ្លត់ស្នាមក៏មានចរន្តដែរមិនត្រឹមតែប៉ុណ្្នឹងឯងដូចជាមុននឹងចឹងបើទោះបីជាមានភាពជឿជាក់នៅក្នុងប័ណ្ណពិសោធន៍ខ្ពស់ក៏ដោយនៅក្នុងទឹករំអិលឬក៏ precum comment នៃជីវិតឈ្មោះដែរខ្ញុំដឹងថាអ្នកខ្លះគាត់និយាយថាគាត់ប្រើអញ្ចឹងរាប់ឆ្នាំមកដែរឃើញមានកូនដែរឃើញផ្លត់ស្នៀតផងប៉ុន្តែនេះមិនមែនមានន័យថាបែបនឹងរហូតឬក៏គ្រប់គ្នាគឺស្ដេចតែអញ្ចឹងទេហើយสําหรับ program បំផានតកតងនឹងវិទ្យាសាស្ត្រពញ្ញាកំណត់គុំផ្លិចចូលទៅ page នាងដឹង shinoes ដើម្បីស្វែងយល់ program បំផានទៀតមុននឹងធ្វើការសម្រាប់ចិត្តជ្រើសរើសវិទ្យាសាស្ត្រពញ្ញាកំណត់វាសំខាន់ណាដែលយើងដឹងយើងស្ដាប់ពីអ្នកចំណៀងផ្ទាល់ជាជាងស្ដាប់ពាក្យច្រចាមបារាំលើគេនិយាយថាប្រើកងក្រោមស្បែក បងទៅលេងមាន់កូនរហូតអរគុណអ្នកនាងដែលបានមើលបើសិនជាចូលចិត្តវីដេអូនេះ complike like និង share ហើយទៅ follow ខ្ញុំនៅលើ TikTok និង subscribe នៅលើ YouTube ផងដើម្បីទទួលបានវីដេអូផ្សេងៗទៀតជួបគ្នានៅក្នុងវីដេអូក្រោយហេ៎